đám một mình dương cho mà chaคือตีนั้นคือយើងយកដល់ដាក់ទឹកកកតាអូនដាក់ទឹកកកទៅដើម្បីឲ្យវាងាប់ហើយយើងយកទៅលាងទឹកដុសវាឡើងស្អាតអូនមើលឡើងស្អាតតាមហើយចឹងហើយយើងលាងនេះឥឡូវមកទឹកអូនអញ្ចឹងយើងត្រូវលាង3ទឹកដើម្បីឲ្យស្អាតតាមនេះនេះក៏ដាក់ទឹកថ្មីចឹងឥឡូវមិនបងលឹកលាងទឹកទី2គឺទឹកនេះគឺទឹកចុងក្រោយអូនលាងទឹកទី3ខ្ញុំលាងសម្អាតនៅទឹកទី3អូនឥឡូវហ្នឹងយើងលាងស្អាតហើយអូនឥឡូវយើងបកហើយយើងត្រូវដល់អូនយើងលាងហើយអីហើយឥឡូវយើងត្រូវបកសម្រាប់ដើម្បីយកទៅឆាមួយគ្រឿងពីហ្នឹងអូនយើងត្រូវបេះខាងឡើងឲ្យខ្លាញ់ល្អណាស់អូនហើយនេះក្តាមឡើងពេញពោះនេះគ្រាន់តែប្តីខ្ញុំដាក់ត្រួយណាមកត្រួយបានក្តាមប៉ុណ្ណឹងអូនណាតែមកត្រួយអូនប៉ុណ្ណឹង